ដែលបានផ្តល់ជាកិត្តិយសយ៉ាងពិសេសវិសាលបំផុតសម្រាប់ព័ត៌មានជាកិត្តិយសរីករាយក្នុងឱកាសនេះបាទចឹងជាសនុំពរឲ្យយើងនឹងចាប់ផ្ដើមរៀបចំនឹងការរងកំសាន្តនៅពេលនេះហើយបាទចឹងជួបកសុំអនុញ្ញាតជួបជុំដល់ម្ចាស់កម្មវិធីដូចជាជាកិត្តិយសទាំងអស់គ្នាសូមត្រៀមជាវត្តមានដ៏ខ្ពស់ខ្ពស់ហើយជាពិសេសជាកិត្តិយសសូមកំតតអាល់វើត្រឡប់ទៅកិច្ចអធានបាទនៅពេលដែលភាសាពុជគ្រីហៅរឹករាល់ទៅណាបាទចឹងយើងនឹងចាប់ផ្ដើមរៀបចំរងកំសាន្តនៅពេលបន្តិចទៀតក្រៅពីនេះសូមបង្ហាញអារម្មណ៍វត្តមានជាកិត្តិយសទាំងអស់គ្នាក៏ដូចជាម្ចាស់កម្មវិធីរីករាយទស្សនាជាមួយនឹងក្បាច់រាំបន្តទៀតដែលបាទគឺក្រុមរាំរបស់យើងបាទដែលរៀបចំដោយបងស្រីផនសផារីនិងរៀបចំដឹកនាំបាទគឺរាំរបាំបាទណារាំរបាំបាទរបាំប្រភេទនេះគឺជារបាំប្រជាប្រិយបាទមានឈ្មោះថារស្មីដួងច័ន្ទចឹងសូមនាំអារម្មណ៍វត្តមានជាកិត្តិយសទាំងអស់គ្នារីករាយទស្សនាដូចតទៅ
្ថ្នាជួបច័ន្ទណារៀងរាល ស្អាតបានជឿនគឺសម្រាប់បទមានម្ចាស់កម្មវិធីក៏ជាជឿកិត្តិយសរីករាយទស្សនាអរគុណមកជឿកម្មខាងពេលវេលាជាសំណពរនៃម្ចាស់កម្មវិធីយើងរៀបចំនៃការរកកំសាន្តជាដំបូងសូមជូនជាចង្វាក់រាំវង់បាទគឺបានសូម